សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូឃ្លីបចំណេះដឹងថ្មីមួយដើម្បីចែកម្លែកទៅកាន់បងប្អូនអរគ្នាអំពីវិធីសាស្ត្រក្នុងការ record screen នៅលើទូរស័ព្ទដៃប្រភេទ iPhone អញ្ចឹងមុននឹងធ្វើការបង្ហាញបងប្អូនដែលមិនទាន់បាន subscribe លើ channel របស់ខ្ញុំសូម subscribe ម្នាក់មួយមកដើម្បីទទួលបាននៅចំណេះដឹងថ្មីដែលខ្ញុំនឹងធ្វើការចែកម្លែកទៅកាន់បងប្អូនអរគ្នាអញ្ចឹងដើម្បីធ្វើការ record screen ជាមួយទូរស័ព្ទដៃប្រភេទ iPhone ដំបូងបងប្អូនចូលទៅ add control center នៅក្នុងទូរស័ព្ទដៃបងប្អូនជាមុនសិនដល់យើងចូលទៅកាន់ក្នុង setting បន្ទាប់មកបងប្អូនស្វែងរកពាក្យថា control center ហើយយើងស្វែងរកពាក្យថា screen recording នៅក្នុងនេះខ្ញុំបាន add វាហើយណានៅក្នុងនេះខ្ញុំបាន add វាហើយបើសិនជាបងប្អូនតើបាន add បងប្អូនស្វែងរកខាងក្រោមនេះមកចុចលើសញ្ញាបូកវាធ្លាក់ចូលទៅក្នុង control center របស់យើងអញ្ចឹងដើម្បីធ្វើការ recording លើ screen យើងអាចចូលទៅក្នុងពេលយើង add ហើយវានឹងធ្លាក់បាទវាចូលទៅក្នុង control center នេះខាងក្រោមបងប្អូនឃើញទេវាសញ្ញានៅខាងក្រោមមួយនេះក្រហមលូតផ្លែនេះយើងចុចវាទៅយើងបើក on voice វានឹង record ទាំង screen record ទាំងសំឡេងរបស់យើងនៅក្នុងការ record របស់បងប្អូនអញ្ចឹងដើម្បី save វាបងប្អូនគ្រាន់តែចុចលើចំណុចខាងលើក្រហមខាងលើចិត្តមកបន្ទាប់ពីវា save វីដេអូរបស់យើងហើយយើងអាច check នៅក្នុង gallery របស់យើងទៅយើងនឹងឃើញវីដេអូ screen record របស់យើងហើយអញ្ចឹងវីដេអូយើងមានប៉ុណ្ណឹងសូមអរគុណសម្រាប់ការតាមដានបងប្អូនសូមជម្រាបលា